របៀបស្កែនដើម្បីទាញយកកម្មវិធី TrueMoney App តាមរយៈ QR Code ដំបូងបើកកាមេរ៉ានៅលើទូរស័ព្ទរបស់លោកអ្នកស្កែនលើ QR Code ចុចលើ link ដែលបានបង្ហាញចុចលើពាក្យ Open ចុចលើពាក្យ Install ការទាញយកកម្មវិធី TrueMoney App បានជោគជ័យលោកអ្នកអាចរីករាយប្រើប្រាស់សេវាកម្មរបស់ក្រុមហ៊ុន TrueMoney តាមរយៈកម្មវិធី TrueMoney App នៅលើទូរស័ព្ទដៃរបស់លោកអ្នក។